ประวัติมหามัดจังยื่นเติมมือประวัติระบมหามัดสังขัยต่างอ๊อกนี่ยมส่งไปลุกเนี่ยสดับดอยกาปิจารณานังสดับดอยกาทลังทลายเชียวจีกันดาลกงปะเอียงปองยื่นบรรโตโจตื้อสดับประวัติมหามัดสังขัยตรุตรุมหามัดคือจีโกนกัมปรีอปุกมาได้การเนื้อขนมติกรงเมกหรือมิกาเพียซาบารังเมกเพียซาอังเลมิกาในโปรตีอาราบีซาอุดิเนียคริสสักรักปรามโรยจัดสับจังคืนท่าក្រោយគ្រិស្តសាសនាក្រោយគ្រិស្តសករាជនេះ570ទៅទៀតហើយបានស្លាប់នៅទីក្រុងមេឌីណាក្នុងគ្រិស្តសករាជ632គឺមានន័យថាមហាម៉ាត់នឹងអាយុបាន62ឆ្នាំត្រូវបានស្លាប់នៅគ្រិស្តសករាជ632កើត507ស្លាប់នៅឆ្នាំគ្រិស្តសករាជ632ឈ្មោះមហាម៉ាត់ប្រើជាទូទៅតាមភាសាបារាំងភាសាអសរឡាតាំងភាសាអង់គ្លេសមានច្រើនសន្ឋានគឺមូហាម៉ាត់មូហាម៉ាត់មូហាម៉ាត់ម៉ាហូម៉េតឪពុកមហាម៉ាត់ឈ្មោះអាប់ឌុលឡាភាសាអង់គ្លេសអាប់ឌុលឡាស្លាប់ហើយបានស្លាប់ទៅតាំងពី2ខែមុនដែលមហាម៉ាត់កើតឯម្ដាយមហាម៉ាត់ឈ្មោះអាមីណាបានស្លាប់នៅពេលដែលកុមារមហាម៉ាត់អាយុបានតែ6ឆ្នាំកុមារមហាម៉ាត់ត្រូវបានរស់នៅក្រោមការបីបាច់ចិញ្ចឹមរបស់ជីតាឈ្មោះអាប់ឌុលមូតាលីបនិងឪពុកមីឈ្មោះអាបុយតាលីបពេលធំឡើងមហាម៉ាត់ចិញ្ចឹមជីវិតដោយប្រកបរបរពាណិជ្ជកម្មហើយក្រោយមកទៀតបានរៀបការជាមួយស្ត្រីមេម៉ាយដ៏ស្ដុកស្ដម្ភម្នាក់ឈ្មោះថាខាឌីសាដែលនៅក្នុងគ្រានោះមហាម៉ាត់អាយុទើបតែ25ឆ្នាំរីឯនាងខាឌីសាមានអាយុដល់ទៅ40ឆ្នាំមានសេចក្តីបញ្ជាក់ថារយៈពេលក្រោយមកទៀតព្រះមហាម៉ាត់មានភរិយាចំណិតម្នាក់ទៀតឈ្មោះថាអាស៊ីហាដែលបានរស់នៅរហូតដល់មហាម៉ាត់ទទួលមរណកាលមហាម៉ាត់តែងតែទៅអង្គុយស្មឹងស្មាតភាវនានៅក្នុងរូងភ្នំហ៊ីរ៉ានៅក្នុងរូងភ្នំហ៊ីរ៉ានេះហើយដែលមហាម៉ាត់ទទួលការណែនាំដំបូងបំផុតអំពីព្រះមហាម៉ាត់បានប្រកាសប្រាប់អ្នកក្រុងមីកាថាព្រះមានតែមួយអង្គគឺព្រះអាឡារីឯការប្រកាសផ្សព្វផ្សាយសាសនារបស់ព្រះមហាម៉ាត់ធ្វើឲ្យមានការបាក់បែកគ្នាយ៉ាងធំព្រមទាំងមានការបទុសរាយវាយតបគ្នារវាងសាវករបស់ព្រះមហាម៉ាត់និងពួកអ្នកកាន់សាសនាចាស់តាំងពីសម័យបុរាណយូរមកហើយនៅក្នុងគ្រិស្តសករាជ622ព្រះមហាម៉ាត់បានបាត់បង់មនុស្សសំខាន់ៗបំផុត2នាក់គឺនាងខាឌីសាជាភរិយានិងអាបុយតាលីបជាឪពុកមីដែលសុទ្ធតែជាមនុស្សមានឥទ្ធិពលក្នុងការជួយការពារព្រះមហាម៉ាត់និងជាខ្នងបង្អែកធ្វើឲ្យព្រះមហាម៉ាត់មានជំហររឹងប៉ឹងក្នុងការផ្សព្វផ្សាយសាសនាដោយសារការបាត់បង់មនុស្សសំខាន់ទាំងពីរនាក់នេះធ្វើឲ្យពពួកក្រុងមីកាកើតក្តីស្អប់និងរៀបចំផែនការសម្លាប់ព្រះមហាម៉ាត់ព្រះមហាម៉ាត់ក៏បានភៀសខ្លួនពីទីក្រុងមីកាទៅកាន់ទីក្រុងមេឌីណាហើយការភៀសខ្លួនរបស់មហាម៉ាត់នេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយរបស់សាសនាអ៊ីស្លាមគឺជាការចាប់ផ្ដើមដំបូងនៅសក្ការៈហេជីរ៉ាអ៊ីស្លាមភាសាអង់គ្លេសហេជីរ៉ាមានន័យថាការចាប់ផ្ដើមរាប់ថ្ងៃទី1របស់អ៊ីស្លាមត្រូវនឹងថ្ងៃទី16ខែកក្កដាគ.ស.622